ប្រចាំថ្ងៃសូមចែកចាប់ផ្សាយ សាជួនពររបស់លោកសំរងស៊ីក្នុងឆ្នាំថ្មីឆ្នាំ ព្រឹត្តិការណ៍នយោបាយជាច្រើនបានកើតឡើងក្នុងប្រទេសកម្ពុជាជាពិសេសក្នុងត្រីមាសទី ឆ្នាំ 2017 គឺជាឆ្នាំ ប្រវត្តិសាស្ត្រ មួយ នៅក្នុង បរិបទ នយោបាយ នៅប្រទេស កម្ពុជា ដែល រឿង មិន គួរ កើត ឡើង បាន កើត ឡើង ពេញ បន្ទុក ទៅ ហើយ និង ដោយ ចំហ ថែម ទៀត ផង រឿង រ៉ាវ ដែល កើត ឡើង ទាំង នេះ មួយ ភាគ ធំ ប៉ះ ពាល់ យ៉ាង ខ្លាំង ទៅ ដល់ ដំណើរ ការ ប្រជាធិបតេយ្យ សិទ្ធិ មនុស្ស និង មុខ មាត់ ប្រទេស កម្ពុជា លើ ឆាក អន្តរ ជាតិ ដូចជាការធ្វើច្បាប់ដើម្បីធ្វើទុកបុកម្នេញគណៈបកប្រឆាំងការចាប់ខ្លួនប្រធានគណៈបកសង្គ្រោះជាតិលោកកម្មសខាការយកកៅអីស្របច្បាប់របស់តំណាងរាជគណៈបកប្រឆាំងទៅចែកគ្នាការបំបិតសម្លេងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនិងអង្គការសង្គមស៊ីវិលជាដើមក្រោយចូលឆ្នាំសកលឆ្នាំ 2017 ភ្លាមនៅខែកុម្ភៈប្រធានគណៈបកសង្គ្រោះជាតិលោកសំរងស៊ីបានបង្ខំចិត្តលាឈប់ពីប្រធានបកនិងសមាជិកគណៈបកប្រឆាំងដើម្បីសង្គ្រោះគណៈបកនេះឲ្យរួចផុតពីការប៉ុនប៉ងរំលាយព្រោះនៅមុននេះ លោកនាយករដ្ឋមន្ត្រីហ៊ុនសែន គ្មានឯករាជ្យនឹងកាត់ក្តីទៅតាមតែអធិបតេយ្យរបស់អ្នកមានអំណាចដើម្បីធ្វើទុកបុកម្នេញគណៈបកប្រឆាំងតែប៉ុណ្ណោះប៉ុន្តែលោកសំរងស៊ីបានប្រកាសចូលជាសមាជិកគណៈបកសង្គ្រោះជាតិវិញក្នុងខែវិច្ឆិកា បានមក គោកបាក់ໃສ່កបាក់ចុងទៅចូលមកបើចូលមកលួចនេះគឺវាស្មើនឹងភេរកានទេដែលតនដិតដែលតាមចាប់ខ្លួនដែលមានលេខាតាមចាប់ខ្លួននោះ សម្រាប់គុំខ្លួនពីបទញុះញង់និងបរិហាគេបកកណ្ដាលអំណាចតាមបណ្ដឹងរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនលោកហ៊ុនសែនទាមទារសំណងជំងឺចិត្តចំនួន 50,000 ដុល្លារ និង ប្រមានរឹបអូសទ្រព្យសម្បត្តិលោកកឹមសុខថែមទៀតផង ស្អីអ្នកឯងបច្ចេកទេសទេហ៎ទេទាកន្លះលានដុល្លារ ហើយបើអ្នកឯងមិនចង់ឲ្យរឹបអូសទ្រព្យសម្បត្តិដើម្បីលក់ឡៃឡំទេអ្នកឯងយកលុយមកសងមកគុំអ្នកឯងស្អីអាងអ្នកវិភាគ វិភាកបាក់ដែរអត់មានទុកទេហើយនគរបាលតាមមកជប់កៃលោកវរុទ្ធអ្នកនេះខ្ញុំបញ្ជានគរបាលឲ្យតាមពីម្សិលកុំរត់ណាព្រោះខ្លួនឯងតែជើងខ្លាំងទៅជាប់គុកត្រឹម 2 ឆ្នាំមិនដែរហើយអស់លុយប្រមាណអត់ទេកុំថាអត់លុយសមអើយបើថាគ្មានលុយសមមានតែរឹបអូសផ្ទះយកឡៃឡំ 6 ตัวជាលោកកឹមសុខបដិងចំទាស់សេចក្តីសម្រេចនេះក៏លោកនៅតែចាញ់ក្តីដដែលអង្គការមិនមែនរដ្ឋាភិបាលផ្នែកសិទ្ធិមនុស្សយល់ឃើញថាក្នុងរឿងក្តីនេះបើទោះជាត្រូវឡើងទៅដល់តុលាការកំពូលទៀតក៏មិនអាចឈ្នះក្តីបានដែរកាលពីខែកុម្ភៈនោះដែរលោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាឲ្យគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុធំធំដូចជាធនាគារ เอซิลิดาនិងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុប្រសាទផ្លាស់ប្ដូរនិមិត្តសញ្ញាពាណិជ្ជកម្មឬ មិនមែនរហូតដល់តែប្រើបានជាង យោធាឡាវបានបន្ថែមកម្លាំងនិងជីកលេនឋានថ្មីៗត្រង់ចំណុចអូតាងាវនិងអូអាឡៃស្រុកសៀមប៉ាងខេត្តស្ទឹងត្រែង រដ្ឋាភិបាលមិនទទួលស្គាល់ថាមានវត្តមានទាហានឡាវនៅលើដីខ្មែរដោយការផ្សាយរបស់អាស៊ីសេរីនោះទេ ក៏ប៉ុន្តែនៅក្នុងខែសីហាលោកនាយរដ្ឋមន្ត្រីហ៊ុនសែនទទួលស្គាល់ថាទាហានឡាវពិតជាមានវត្តមាននៅលើដីខ្មែរតាំងពីខែឧសភាហើយរដ្ឋាភិបាលកម្ពុជាបានលើកទ័ពយ៉ាងសន្ធឹកសន្ធាប់ទៅព្រំដែនយោធាឡាវបានដកទៅវិញនៅខែសីហាក្រោយជំនួបមេដឹកនាំប្រទេសទាំងពីរនៅប្រទេសឡាវអ្នកវិភាគយល់ឃើញថាការចលាត់ទ័ពទ្រង់ទ្រាយធំដើម្បីបណ្ដេញទាហានឡាវដែលមានចំនួនតិចតួចបែបនេះ គឺជារូបភាពធ្វើឲ្យមានការភ័យខ្លាចដល់ប្រជាពលរដ្ឋទូទៅស្របពេលដែលរដ្ឋាភិបាលកំពុងតែប្រមានប្រាស្រ័យកម្លាំងយោធាដើម្បីបង្ក្រាបចលនានៅក្នុងស្រុកដែលរដ្ឋាភិបាលហៅថាបដិវត្តពណ៌នៅខែឧសភាអង្គការអន្តរជាតិនៅទីក្រុងឡុងប្រទេសអង់គ្លេសឈ្មោះទីភ្នាក់ងារស៊ើបអង្កេតបដិឋានឬ EIA លោកនាយរដ្ឋមន្ត្រីហ៊ុនសែនធ្លាប់សន្យាជាសាធារណៈថាបើគាត់ទប់ស្កាត់ការកាប់បំផ្លាញព្រៃឈើមិនបានទេគាត់ហ៊ានកាត់ក្បាលគាត់ក្រវ៉ាត់ចោលសូមសាកលោមើលទៅបើមិនគោរពក៏សូមសាកបើមិនដកយកព្រៃបិទរោងចាក់ទេខ្ញុំហ៊ានកាត់កកខ្ញុំក្រវ៉ាត់ចោលក៏ប៉ុន្តែមន្ត្រីជាន់ខ្ពស់ផ្នែកព្រៃឈើនៃអង្គការទីភ្នាក់ងារស៊ើបអង្កេតបរិស្ថាន EIA ផ្ដាំទៅលោកនាយរដ្ឋមន្ត្រីហ៊ុនសែន ការបោះឆ្នោតលើកនេះគឺជាលើកទី 1 នៅក្នុងប្រវត្តិសាស្ត្រដែលលោកហ៊ុនសែនចេញឃោសនាដោយផ្ទាល់និងជួលទូរទស្សន៍ក្នុងស្រុកយ៉ាងហោចណាស់ 8 ប៉ុស្តិ៍ដើម្បីឲ្យផ្សព្វផ្សាយបន្តផ្ទាល់យុទ្ធនាការឃោសនាបោះឆ្នោតនេះនេះក៏ជាការបោះឆ្នោតលើកទី 1 ដែលមានការរឹតបន្តឹងនៅក្នុងការដង្ហែក្បួនឃោសនា ជាលទ្ធផលគណៈបក្សសង្គ្រោះជាតិជាប់ឆ្នោតដើម្បីគ្រប់គ្រងឃុំសង្កាត់ 485 នាក់ដែលមានសម្លេងឆ្នោតគាំទ្រជាង 3 លាននាក់ឬក៏ស្មើ 74% បួនថ្ងៃក្រោយមកលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានស្នើឲ្យក្រសួងមហាផ្ទៃស៊ើបអង្កេតក្រុមនេះឲ្យបានជំរុញឲ្យមើលភាពស្របច្បាប់និងបានចោទក្រុមនេះថាលំអៀងទៅខាងគណៈបកប្រឆាំង 7 ក្រោយពីបិទបន្ទប់ស្ថានភាពបោះឆ្នោតមិនបានប៉ុន្មានផងរដ្ឋាភិបាលសម្រេចបញ្ឈប់សកម្មភាពរបស់វិទ្យាស្ថានជាតិប្រជាធិបតេយ្យហៅកាត់ថា NDI របស់អាមេរិកនិងបណ្ដេញបុគ្គលិកបរទេសរបស់វិទ្យាស្ថាននេះចេញពីប្រទេសកម្ពុជានៅខែសីហាដោយចោទថាអង្គការនេះរៀបចំយុទ្ធសាស្ត្រជួយបកប្រឆាំងដើម្បីផ្ដួលរំលំបកកណ្ដាលអំណាច ក៏ប៉ុន្តែអង្គការ NDI អះអាងថាពួកគេជាស្ថាប័នឯករាជ្យមិនលំអៀងនិងជាដៃគូរបស់គ្រប់គណៈបកនយោបាយទាំងអស់មិនថាគណៈបកកណ្ដាលអំណាចឬក៏គណៈបកប្រឆាំងនោះឡើយអស់ពីបិទអង្គការ NDI រដ្ឋាភិបាលបានបង្គាប់ឲ្យសារព័ត៌មាន The Cambodia Daily ដែលជាសារព័ត៌មានឯករាជ្យ បងពុនជាង 6 លានដុល្លារសហរដ្ឋអាមេរិកដែលរដ្ឋាភិបាលអះអាងថាស្ថាប័នសារព័ត៌មាននេះជំពាក់ជាង 10 ឆ្នាំហើយម្ចាស់កាសែត The Cambodia Daily អ្នកស្រី Debra Christian Steele ចាត់ទុកអំណាចពុនខ្ពស់កប់ពពកបែបនេះគឺជាអំណាចដែលមានចេតនាបំផ្លាញអ្នកស្រីត្រូវបង្ខំចិត្ត បិទការិយាល័យកាសែតនេះទាំងស្រុងនៅថ្ងៃទី 4 ខែកញ្ញា វិទ្យុអាស៊ីសេរីនៅថ្ងៃទី 12 ខែកញ្ញា ក៏ត្រូវបង្ខំចិត្តបិទទ្វាររបស់ខ្លួននៅកម្ពុជាផងដែរ ដោយសារមិនអាចស៊ូទ្រាំនឹងការធ្វើទុកបុកម្នេញពីរដ្ឋាភិបាលក្រោយបញ្ហាធ្វើទុកបុកម្នេញក្នុងរឿងពន្ធដារនេះនិងបញ្ហាបញ្ជីការ ក្រោយបើកដំណើរការនៅប្រទេសកម្ពុជាអស់ជាង 10 ឆ្នាំរួចមក តាមរបាយការណ៍របស់អង្គការ Liga Do គិតត្រឹមចុងខែសីហា រដ្ឋាភិបាលកម្ពុជាបានបញ្ជាឲ្យបិទស្ថានីយ៍និងប៉ុស្តិ៍វិទ្យុ FM ក្នុងស្រុកចំនួន 32 នៅទូទាំង 20 ខេត្តក្រុងដោយសារតែការបិទប្រព័ន្ធផ្សព្វផ្សាយនេះធ្វើឲ្យកម្មវិធីផ្សាយបន្តរបស់វិទ្យុអាស៊ីសេរីវិទ្យុសំឡេងសារ៉ាត់អាមេរិកនិងវិទ្យុដទៃទៀតខានបានផ្សាយតាមវិទ្យុ FM ដើម្បីឲ្យលឺដល់ប្រជាពលរដ្ឋខ្មែរជាពិសេសពលរដ្ឋនៅតាមទីជនបទ ក្រោយបណ្ដេញអង្គការក្រៅរដ្ឋាភិបាលនិងបិទប្រព័ន្ធផ្សព្វផ្សាយឯករាជ្យបានសម្រេច រដ្ឋាភិបាលលោក ហ៊ុន សែន បានឈានមួយជំហានទៀតទៅបំបិតសម្លេងប្រឆាំងទាំងស្រុងតែម្ដង តាមរយៈការរំលាយគណៈបក្សសង្គ្រោះជាតិជាស្ថាពរកាលពីថ្ងៃទី 16 ខែវិច្ឆិកា អំណាចនៃសាលដីកាតុលាការកំពូលដែលបិទផ្លូវតវ៉ានេះ បានហាមឃាត់សិទ្ធិធ្វើនយោបាយដល់តំណាងរាស្ត្រនិងមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិចំនួន 118 រូប និងយកអាសនៈស្របច្បាប់ទាំង 55 អាសនៈរបស់តំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិ ទៅចែកឲ្យគណៈបក្សតូចៗដទៃទៀត ដែលមិនបានជាប់ឆ្នោត នឹងចែកជាមួយនឹងគណៈបក្សកណ្ដាលអំណាចផងដែរ មិនតែប៉ុណ្ណោះតំណែងក្រុមប្រឹក្សាឃុំសង្កាត់ជាប់ឆ្នោតទាំង 5007 នៅទូទាំងប្រទេស ក៏ត្រូវបានបែងចែកទៅឲ្យបកផ្សេងៗនឹងគណៈបកប្រជាជនកម្ពុជាដែលផ្ទុយទៅនឹងឆន្ទៈរបស់ពលរដ្ឋម្ចាស់ឆ្នោតជាង 3 លាននាក់ មុនរំលាយគណៈបក្សសង្គ្រោះជាតិបានសម្រេចសមត្ថកិច្ចបានចាប់ខ្លួនលោកកឹមសុខានិងកងអង្គរៈរបស់លោកចំនួន 8 នាក់ នៅម៉ោងជាង 12 រំលងអាធ្រាត្រ និងដោយកំរោល ដោយគ្មានដីកាចាប់ខ្លួនកាលពីថ្ងៃទី 3 ខែកញ្ញា អង្គរៈទាំងនោះត្រូវបានដោះលែងឲ្យមានសេរីភាពវិញ ក៏ប៉ុន្តែលោកកឹមសុខានៅបន្តជាប់ឃុំនៅពន្ធនាគារត្រពាំង 2013 រលកនៃការតវ៉ារបស់ពលរដ្ឋសហគមន៍ខ្មែរនៅក្រៅប្រទេសបានបោកបក់យ៉ាងសន្ធត់នៅគ្រប់ទីកន្លែងដែលពួកគាត់រស់នៅដើម្បីសម្ដែងការមិនពេញចិត្តទៅនឹងចំណាត់ការរបស់រដ្ឋាភិបាលកម្ពុជាបែបនេះអង្គការសិទ្ធិមនុស្សអន្តរជាតិអង្គការសហប្រជាជាតិផ្នែកសិទ្ធិមនុស្សតំណាងរាស្ត្រនៅទូទាំងពិភពលោកសមាជិកព្រឹទ្ធសភានិងមន្ត្រីជាន់ខ្ពស់ផ្នែកនយោបាយនៅរដ្ឋាភិបាលបរទេស សុទ្ធតែបានសម្ដែងការព្រួយបារម្ភនិងថ្កោលទោសរដ្ឋាភិបាលកម្ពុជាដែលបំផ្លាញលទ្ធិប្រជាធិបតយ៍សិទ្ធិមនុស្សនិងនីតិរដ្ឋដែលខំកសាងយ៉ាងលំបាកនៅក្នុងរយៈពេលជាង 25 ឆ្នាំចុងក្រោយនេះ ទណ្ឌកម្មពីអន្តរជាតិលើរដ្ឋាភិបាលលោកហ៊ុនសែនបានចាប់ផ្ដើមដាក់ជាហូរហែ ទាំងសហគមន៍អន្តរជាតិ ដើម្បីស្ដារស្ថានភាព ខ្ញុំបាទមុងណារ៉េតអាស៊ីសេរីរដ្ឋធានីវ៉ាស៊ីនតោន ដោយដំកល់ផលប្រយោជន៍ជាតិធំនឹងត្រូវមានព្រំវិហារធរក្នុងការផ្សះផ្សាជាតិជាវិងលកាយកខ្មៃគ្នាឯងជាសត្រូវព្រោះនាំឲ្យបែកបាក់សាមគ្គីរវាងខ្មែរនិងខ្មែរលោកមានរិទ្ធរាជការព័ត៌មាននេះថាគុកកុំប្រហើនទេមិនតតដល់ម៉ោងធ្វើទេតាគេដល់ម៉ោងធ្វើគេធ្វើកុំឆ្ងល់ទេទោះវត្តជាប់ទេកុំថារាំងស៊ីមួយមករយរាំងស៊ីហើយហៅទាំងខ្មោចសំភារីដែលជាឪលោកឯងក្បត់ទៀតមកទៀតក៏ហ៊ុនតែមិនខ្លាចដែរ បើគ្រាំឃើញពីពេលនោះណាអ្នកដែលមិនស្គាល់ពីកម្ពុជាច្បាស់បើគេគ្រាន់តែស្ដាប់តែមួយផ្លែតគេអាចច្រឡំថា នេះជាសម្ដីរបស់មនុស្សអសលធម៌មិនបានរៀនសូត្រអប់រំត្រឹមត្រូវដែលជាអ្នកនិយមទូទៅឬសង្គមទាំងមូលមិនចង់រាប់រកក៏ប៉ុន្តែសម្រាប់អ្នកដែលស្គាល់នឹងយល់ដឹងច្បាស់ពីស្ថានភាពនយោបាយនៅកម្ពុជាគេប្រកាសជាដឹងយ៉ាងច្បាស់ថាសម្ដីទាំងនោះគឺជាសម្ដីរបស់លោកហ៊ុនសែនដែលថ្លែងក្នុងឋានៈជាមេដឹកនាំកម្ពុជាប្រកាសជាលោកហ៊ុនសែនប្រហែលជាគិតថាឆ្នាំ ដែលលោកសម្រេចបាននៅជោគជ័យនិងសមិទ្ធផលយ៉ាងច្រើនអណាចក្រោមការដឹកនាំរបស់លោកដែលលោកនឹងក្រុមមន្ត្រីក្រមអាវ៉ាត់របស់លោកតែងហៅដោយឥតលាក់លៀមថាជាការដឹកនាំប្រកបដោយគតិបណ្ឌិតអ្វីដែលសំខាន់ជាងនេះទៅទៀតជោគជ័យដ៏សំខាន់បំផុតសម្រាប់អនាគតនយោបាយរបស់លោកនោះគឺគ្មានអ្វីក្រៅពីការដែលលោកនឹងគណៈបព្វជិជនកម្ពុជារបស់លោកបញ្ជាឲ្យតុលាការកំពូលរំលាយគណៈបក្សសង្គ្រោះជាតិចោលតែម្ដងដែលលោកចាត់ទុកថាជាសត្រូវស៊ូពូជរបស់លោក លោកហ៊ុនសែនប្រហែលជាភ្លេចថា សម្រាប់ ឆ្នាំ 2017 ដែលទើបនឹងកន្លងផុតទៅថ្មីៗនេះសារនយោបាយរបស់លោកផ្ទាល់ខ្លួនឯងដែលបង្កប់ដោយអំពើហិង្សាអួតអាងគំរាមកាប់សម្រាប់គ្នាឯងដូចជាសារអំពីសង្គ្រាមសារចាប់ចងដាក់គុកសារឲ្យត្រៀមក្តារមឈូសសារប្រឆាំងនឹងសកម្មភាពដែលលោកប្រសិទ្ធនាមឲ្យថាជាអំពើបដិវត្តពណ៌សារចោទប្រកាន់ក្រុមខ្មែរម្ខាងទៀតថាជាជនក្បត់ជាតិឬដែលលោកហៅថា កូនអាក្បត់ជាតិតចំនួនជាដើមអាចនឹងតាមលោកមិនឡាយលោកនាពេលអនាគតបានគ្រប់ពេលវេលាហើយថាលោកអាចជាប់ភងជ្រៅទៅក្នុងរណ្ដៅនៃមហន្តរាយដែលធ្វើឲ្យលោកក្រុមគ្រួសារ និង មន្ត្រី របស់ លោក ខ្លួន ឯង ត្រូវ តុលាការ ព្រហ្មទណ្ឌ អន្តរជាតិ ICC កត់ត្រាទុក ដែល អាច ចាត់ ទុក ថា ជា ករណី ឧក្រិដ្ឋកម្ម ប្រឆាំង នឹង មនុស្សជាតិ ព្រោះ ដោយ សារ តែ សារ ដែល បង្កប់ នៅ ចេតនា សម្លាប់ មនុស្ស និង ប្រជា ពលរដ្ឋ ពូជសាសន៍ ខ្លួន ឯង ដោយ ស្លូត ត្រង់ ទាំង នេះ សារ ទាំង នេះ គឺ សុទ្ធ តែ ជា សារ នយោបាយ ដ៏ លេចធ្លោ និង ជា កម្មសិទ្ធិ បញ្ញា ផ្ដាច់ មុខ របស់ លោក នាយក រដ្ឋ មន្ត្រី ហ៊ុន សែន ដែល លោក ខ្លួន ឯង អួត ថា ជា បិតា បណ្ឌិត ឲ្យកាន់សញ្ញាបត្របណ្ឌិតកិត្តិយសរហូតដល់ទៅរាប់ភ្លេចនោះជាក់ស្ដែង បង្ក្រាបដាច់ខាតតែបរោះគ្មានការអត់អត់ទេ លោកអាចកំដរគណៈបព្វឆាំងបានគ្រប់ពេលវេលា ហើយកាន់តែដាក់ឲ្យធួតវល់ទៀតសម្រាប់ឋានៈគាត់ជាតិមិនត្រឹមតែប៉ុណ្ណោះក្នុងអំឡុងពេលថ្លែងសន្ទរកថានៅចំពោះមុខគណៈកម្មការ ដែលបាននាំគ្នាធ្វើបដកម្មប្រឆាំងនឹងរដ្ឋាភិបាលរបស់លោក ស្រាយកាន់តែធ្ងន់ធ្ងរជាងនេះទៅទៀតនៅក្នុងសារបែកធ្លាយតាមបណ្ដាញសង្គម Facebook ដែលហាក់ដូចជាមានការរៀបចំថតទុកជាមុនលោកហ៊ុនសែនបានបញ្ជាឲ្យមន្ត្រីក្រមអាវ៉ាត់របស់លោកបាញ់សម្លាប់ក្មួយប្រសាលោកបើហ៊ានតដៃជាមួយសមាជិកក្នុងករណីបង្ក្រាបលបែងជុលមាន់ដែលករណីនេះគឺជាការបញ្ជាឲ្យសម្លាប់មនុស្សក្រៅប្រព័ន្ធតុលាការផ្ទុយពីរដ្ឋធម្មមនុញ្ញកម្ពុជាដែលពុំអនុញ្ញាតឲ្យមានច្បាប់ប្រហារជីវិតនោះ ក្នុងសារដដែលនេះលោកហ៊ុនសែនទំនងជាចង់អួតអាងប្រាប់សាធារណជនថាសូម្បីតែសាច់ញាតិរបស់លោកក៏លោកមិនអត់ឱនឲ្យដែរ ដែលហាក់ដូចជាការប្រមានដោយផ្ទាល់ទៅក្រុមមន្ត្រីបកកណ្ដាលអំណាចរបស់លោកខ្លួនឯងដែលនេះទំនងមកពីការដែលលោកមានការព្រួយបារម្ភខ្លាំងនឹងការជំងឺបាក់ស្បាតអំពីករណីបែកបាក់ផ្ទៃក្នុងឬដណ្ដើមអំណាចពីលោកពីសំណាក់ក្រុមមន្ត្រីជាន់ខ្ពស់ក្រឹកៗដតៃទៀតក្នុងជួរគណៈបកប្រជាជនកម្ពុជារួមមានក្រុមរបស់លោកសខេងនិងក្រុមមេបញ្ជាការកម្ពុជាទីហ៊ានដតៃទៀតដោយសារតែការអំពាវនាវរបស់អតីតប្រធានគណៈបកសង្គ្រោះជាតិគឺលោកសំរងស៊ី នៅគ្រានោះលោកហ៊ុនសែនបានផ្លាត់មាត់ធ្លុយសម្ដីលើកយកសេណារីយ៉ូដែលថាលោកអាចនឹងធ្វើពុតជាស្លាប់នៅថ្ងៃណាមួយនេះពេលអនាគតដើម្បីឲ្យក្រុមរបស់លោកសម្រាប់ក្រុមមន្ត្រីគណៈបកប្រជាជនខ្លួនឯងដែលក្បត់នឹងលោកទាំងអស់ចោលតែម្ដង ងាប់តាមលើឯថាបើធ្វើតែពីម៉ោងຕົកអានោះវាចេញរួយហើយខ្មោចវារកលងងាស់ឡើងវិញភ្លាមប៉ុណ្ណឹងអាអ្នករស់បតកាងារអាអ្នកងាប់យុទ្ធកបថាប៉ុណ្ណឹងវាជាប់បានក្នុងឯប្រយ័ត្នឆ្នាំ 2017 នេះមិនមែនជាឆ្នាំចម្លែកឬជាឆ្នាំដំបូងឡើយដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រើប្រាស់ភាសាអសុរោះ ក្រោតក្រៀត បង្កប់ដោយអំពើហិង្សារួមមិនអស់នោះទេកាលពីឆ្នាំកន្លងទៅអតីតកម្មាភិបាលនិងជាមេបញ្ជាការកងទ័ពខ្មែរក្រហមរូបនេះដែលល្បីឈ្មោះបោះសម្លេងថាជានាយករដ្ឋមន្ត្រីជំនាញខាងប្រើប្រាស់ភាសាអសុរោះគ្រោតគ្រៀតគំរាមសម្លាប់និងចាប់ចងក្រុមអ្នកប្រឆាំងដាក់ពន្ធនាគារដោយមិនរើសមុខសូម្បីតែមេដឹកនាំគណបកប្រឆាំងគឺលោកកឹមសុខាឬជនបរទេសក៏ដោយនោះលោកហ៊ុនសែនក៏ធ្លាប់ប្រើប្រាស់ភាសាអាម៉ឹងដែលសូម្បីតែស្ត្រីខ្មែរក៏លោកមិនទុកមុខឲ្យដែររៀងរាល់ពេលដែលលោកហ៊ុនសែនប្រើប្រាស់ភាសាទាំងនេះសម្ដីរបស់លោកត្រូវបានកាសែតបរទេសយកទៅចុះផ្សាយព្រមព្រៀតដែលការនេះបានធ្វើឲ្យគេឈ្មោះកិត្តិយសជនជាតិខ្មែរដែលលោកតែងតែអួតក្អេងក្អាងនៅលើឆាកអន្តរជាតិថាជាព្រះរាជាណាចក្រអច្ឆរិយៈទទួលរងនឹងការអាម៉ាស់ស្ទើរតែងើបមុខមិនរួចអ្នកវិភាគនយោបាយលោកបណ្ឌិតឡាវម៉ុងហៃបានហៅចរិតរបស់លោកហ៊ុនសែនថាជាមេដឹកនាំកោងកាចដោយសារតែអាងអំណាចលោកថាក្នុងនាមលោកជាពលរដ្ឋខ្មែរមួយរូបលោកមិនសប្បាយចិត្តទាល់តែសោះនិងខ្មាស់ជនបរទេសដោយសារតែមានមេដឹកនាំប្រើប្រាស់ភាសាអសុរោះនិងអួតអាងតែពីរឿងកាប់សម្លាប់ពូជសាសន៍គ្នាឯងស្ទើរតែរៀងរាល់ពេលយ៉ាងដូចនេះលោកបណ្ឌិតឡាវម៉ុងហៃបន្តថាលោកហ៊ុនសែនមានការខ្វះខាតនៅការប៉ិនប្រសប់ក្នុងការពន្យល់សាធារណជនឲ្យយល់ជឿតាមនិងធ្វើតាមគំនិតរបស់លោកដោយមិនចាំបាច់ប្រើប្រាស់ពាក្យពេចន៍គំរាមកំហែងឬការគំរាមប្រើអំពើហិង្សានោះចរិតរបស់អ្នកដឹកនាំកាន់តែមានអំណាចខ្លាំងទៅកាន់តែគេហៅថាជាកោងកាចខ្លាំងទៅតាមក្បួនខ្នាតបុរាណក្នុងការគ្រប់គ្រងរដ្ឋតែកាលណាចរិយាមារយាទរបស់មេដឹកនាំយ៉ាងម៉េចហើយវាទៅមានឥទ្ធិពលទៅលើប្រជាពលរដ្ឋហើយប្រជាពលរដ្ឋក៏នឹងប្រកាន់យកអរិយាប័ត្របែបអញ្ចឹងដែរបាទគឺថាបើសិនជាដែលមេដឹកនាំអត់សិលធម៌នឹងគឺរាជគឺមិនយូរមិនឆាប់នឹងអត់សិលធម៌ដូចអញ្ចឹងដែរបាទឃើញទេគឺចាញ់មកសម្ដីសម្ដៅទៅវាគ្រាហ្នឹងអ្នកដែលជំនិតរបស់គាត់បាទហ្នឹងប៉ះពាល់ដល់កិត្តិយសខ្វះហើយបាទតែខ្ញុំអីក៏ប៉ះពាល់ទៅជាពលរដ្ឋខ្មែរមួយរូបហើយមាននៅក្នុងគេដាក់ទណ្ឌកម្មអញ្ចឹងគឺខ្ញុំអត់សប្បាយចិត្តទេបាទទៅខ្វះគេបាទដោយសារខ្លួនឯងមានមេដឹកនាំអញ្ចឹងអ្នកវិភាគនយោបាយម្នាក់ទៀតគឺលោកបណ្ឌិតមាសនេះថ្លែងបន្តថាក្នុងនាមជាមេដឹកនាំការនិយាយស្ដីគឺត្រូវប្រុងប្រយ័ត្នពីព្រោះពាក្យសម្ដីរបស់មេដឹកនាំគ្រប់ម៉ាត់ត្រូវពលរដ្ឋទូទៅនៅទូទាំងប្រទេសនិងនៅជុំវិញពិភពលោករងចាំត្រង់ត្រាប់ស្ដាប់និងធ្វើជាគំរូលោកបណ្ឌិតមាសនេះពន្យល់ថាមេដឹកនាំត្រូវចេះរៀបចំនៅពាក្យពេចន៍ពាក្យសម្ដីរបស់ខ្លួនដោយសារតែសម្ដីទាំងនេះតំណាងឲ្យកិត្តិយសខ្លួនឯងផងនិងកិត្តិយសរបស់ជាតិផងដែរវាជាសិទ្ធិរបស់សម្ដេចនាយកទេគាត់អនុញ្ញាតថាមិនចោលបានប៉ុន្តែសម្រាប់ជាទស្សនៈរបស់ខ្ញុំសិលធម៌របស់អ្នកដឹកនាំគឺមានសារៈសំខាន់ណាស់ហើយពេលដែលយើងកាន់ក្បាលនៃក្រូចជាម្ដងគឺមានមនុស្សរាប់លានអ្នកទីចាំស្រាប់អញ្ចឹងបើកាលណាយើងនិយាយពាក្យពេចន៍អីទៅមិនសមយើងក៏ត្រូវបានទទួលរងនៅការរិះគន់ពីមនុស្សរាប់លានអ្នកដែរតែបើយើងនិយាយទៅល្អក៏មានមនុស្សរាប់លានអ្នកទីស្ដាប់ហើយគេយកសម្រាប់តាមនៅនេះវាសារៈសំខាន់ទៅត្រង់ហ្នឹងអ្នកជំនាញខាងព្រះពុទ្ធសាសនានិងជាព្រះគ្រូចៅអធិការវត្តខ្មែរនៅប្រទេសកាណាដាព្រះតេជគុណបណ្ឌិតហុកសវណ្ណមានសង្ឃដីកាបញ្យល់ថាមេដឹកនាំប្រទេសត្រូវមានព្រំវិហារធម៌ក្នុងការផ្សះផ្សាជាតិដែលក្នុងនោះរួមមានមេត្តាធម៌ដែលជាការរាប់អានប្រជារាស្ត្រទូទៅដែលមិនប្រកាន់ឋានៈករុណាដែលជាការអាណិតអាសូរដល់ប្រជារាស្ត្រក្រីក្រវេទនាខ្វះខាតនៅក្នុងជីវភាពមុទិតាគឺសេចក្តីត្រេកអរពេលដែលប្រជារាស្ត្របានសុខសប្បាយមានសុខភាពល្អមានថវិកាគ្រប់គ្រាន់ដើម្បីចិញ្ចឹមជីវិតបានព្រមទាំងទទួលបាននូវសិទ្ធិសេរីភាពពេញបរិបូរណ៍ហើយចុងក្រោយគឺឧបេក្ខាដែលមានន័យថាមានយុត្តិធម៌នៅក្នុងសង្គមដែលពួកគេរស់នៅព្រះអង្គមានថេរដីកាថាអ្នកដឹកនាំត្រូវប្រយ័ត្នប្រយែងទាំងសម្ដីទាំងអំពើទាំងចិត្តគំនិតពលគឺគិតកុំឲ្យខុសយកប្រយោជន៍ជាតិជាធំផ្សះផ្សាជាតិបង្រួមជាតិនិងត្រូវធ្វើយ៉ាងណាឲ្យជាតិមានឯកភាពមានលំនឹងដែលបរទេសមិនអាចឈ្លានពានបានអ្នកដឹកនាំណាដែលចេះបង្រួមជាតិដោយមិនប្រើហិង្សាហើយគេខ្លាចគេគោរពអ្នកដឹកនាំនឹងល្អណាស់ខ្ពស់ពោះណាស់គឺថាគេគោរពដោយមិនបាច់ប្រើកំភ្លើងកំរាមកំហែងអានឹងមានគុណធម៌វាអ្នកដឹកនាំមានគុណធម៌ហើយបើដឹកនាំក៏កំរាមកំហែងអានឹងអ្នកដឹកនាំថោកទៅតន់ខ្សោយទេព្រោះសម្ដីគម្រាមកំហែងមិនត្រឹមត្រូវទៅតាមអ្នកដឹកនាំទេព្រោះទាំងធ្វើបែកបាក់គ្នាហើយចងកំហឹងជាមួយវិជារាស្ត្ររបស់ខ្លួនព្រោះតែយើងធ្វើមិនកុំឲ្យរាស្ត្រនឹងបាក់បែកគ្នារាស្ត្រមានកំហឹងរាស្ត្រក្តៅក្រហាយ ព្រះដេចគុណបណ្ឌិត និងមានអរិយធម៌ខ្ពស់បន្ថែមពីលើនេះទៀតគំរូវីរភាពរបស់សម្ដេចជួនណាត ផលប្រយោជន៍ជាតិផលប្រយោជន៍ប្រទេសកម្ពុជាជាធំជារាងការយកខ្មែរនិងខ្មែរជាសត្រូវព្រោះនាំឲ្យបែកបាក់សាមគ្គីរវាងខ្មែរនិងខ្មែរដែលជាហេតុធ្វើឲ្យបរទេសមើងងាយខ្ញុំបាទមានរិទ្ធអាស៊ីសេរីពីរដ្ឋធានី Washington លោកអ្នកនាងជាទីមេត្រីអតីតប្រធានគណៈបក្សសង្គ្រោះជាតិលោកសំរងស៊ីបានសរសេរសារក្នុងគណនី សុភមង្គលក្នុងគ្រួសារទទួលបានជោគជ័យក្នុងកិច្ចការនិងសូមឲ្យបានសម្រេចដោយសេចក្តីប្រាថ្នាលោកសំរងស៊ីបានសរសេរសារជូនពរនេះតាមគណនី Facebook របស់លោកកាលពីថ្ងៃអាទិត្តទី 31 ធ្នូឆ្នាំ 2017 នៅក្នុងសារជូនពរដដែលនោះលោកក៏បានសន្យាជូនពររដ្ឋកម្ពុជាគ្រប់រូបថាខ្លួនលោកផ្ទាល់និងសហការីក្នុងជួរគណៈបក្សសង្គ្រោះជាតិទាំងអស់នឹងខិតខំធ្វើយ៉ាងណាឲ្យប្រជារាស្ត្រខ្មែរចាប់ផ្ដើមឃើញនូវពលិវិជ្ជាធិបតេយ្យនិងយុត្តិធម៌យ៉ាងពិតប្រាកដក្នុងឆ្នាំថ្មីឆ្នាំ លោកនឹងពង្រឹងការតស៊ូរបស់លោកទាំងនៅក្នុងស្រុកនិងក្រៅស្រុកដើម្បីធ្វើឲ្យនយោបាយគៀបសង្កត់នៅបង្ក្រាបរបបរដ្ឋាភិបាលសពថ្ងៃទទួលបរាជ័យហើយត្រូវវលបកថយក្រោយវិញក្នុងន័យនេះលោកចង់សង្កត់ធ្ងន់ថាគណៈបក្សសង្គ្រោះជាតិនឹងដំណើរការជាប្រក្រតីឡើងវិញហើយនឹងចូលរួមក្នុងការបោះឆ្នោតជាតិឆ្នាំ 2017 បានមិនយ៉ាងដូចនេះទេប្រទេសកម្ពុជានឹងឃើញព្រឹត្តិការណ៍ថ្មីកើតឡើងដែលមិនធ្លាប់មានពីមុនមក តែទោះបីជាយ៉ាងណាលោកសំរងស៊ីមិនបញ្ជាក់ឲ្យច្បាស់ទេថាព្រឹត្តិការណ៍ថ្មីនោះជាអ្វីពិតប្រាកដហើយវានឹងកើតឡើងរបៀបមិននោះទេប៉ុន្తేលោកថាព្រឹត្តិការណ៍ថ្មីទាំងនោះនឹងនាំមកនូវស្ថានភាពថ្មីមួយដែលអ្នកពាក់ព័ន្ធទាំងឡាយនឹងប្រឈមមុខហើយដោះស្រាយតាមការចាំបាច់ដើម្បីឲ្យប្រជារាស្ត្រខ្មែរឬបំរះពីអំណាចផ្ដាច់ការប្រកបដោយជោគជ័យហើយឈានទៅរកភាពសម្បូរសប្បាយនិងរុងរឿងពិតប្រាកដសារជូនពរក្នុងឱកាសឆ្នាំថ្មីរបស់លោកសំរងស៊ីនេះធ្វើឡើងក្រោយពេលដែលតុលាការក្រុងភ្នំពេញកាលពីថ្ងៃទី $25 ដុល្លារសហរដ្ឋអាមេរិក ពាក់ព័ន្ធនឹងរឿងបណ្ដឹងបរិហាគេដែលលោកហ៊ុនសែនប្តឹងលោកសំរងស៊ីពីបទបរិហាគេថាលោកហ៊ុនសែនសូកប៉ាន់កញ្ញាធីសវណ្ណថាចំនួន1លានដុល្លារជាធនធាននឹងការវាយប្រហារបព្វប្រឆាំងបន្តពីនាងឈប់គាំទ្រគណៈបក្សសង្គ្រោះជាតិហើយងាកមកស្និទ្ធជាមួយលោកហ៊ុនសែននិងចាប់ផ្ដើមវាយប្រហារគណៈបក្សសង្គ្រោះជាតិឥតសំចៃមាត់រហូតមកដល់ពេលនេះលោកសំរងស៊ីកំពុងជាប់បណ្ដឹងនៅតុលាការ បាទលោកអ្នកនាងជាទីមេត្រីលោកអ្នកនាងកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីសរ៉ៃផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកក្រុមគ្រួសារសាច់ញាតិរបស់បព្វប្រឆាំងដែលកំពុងជាប់ឃុំតែងតែបង្ហូរទឹកភ្នែកនៅពេលមានពិធីបុណ្យទានឬពិធីជួបជុំអ្វីមួយព្រោះពួកគេនៅតែមិនទាន់ទទួលបានពលិយុត្តិធិធម៌ក្នុងឱកាសឆ្នាំថ្មីឆ្នាំ 2017 លោកតានាងជាទីមេត្រីព្រះសង្ឃអ្នកវិភាគមន្ត្រីសង្គមស៊ីវិលមើលឃើញថាសារជូនពរដល់ជនរួមជាតិរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្នុងឱកាសឆ្នាំថ្មីនេះគឺមិនបានកើតចេញពីចិត្តនិងផ្ទុយពីទង្វើជាក់ស្ដែងការលើកឡើងនេះបន្ទាប់ពីលោកហ៊ុនសែនបានសរសេរសារជូនពរបង្ហោះលើទំព័រ Facebook របស់លោកនៅថ្ងៃចុងក្រោយនៃឆ្នាំ 2017 បាទលោកវ៉ានសុមិតរាយការណ៍ព័ត៌មាននេះដោយរាល់ឆ្នាំដែរលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតែងតែផ្ញើសារជូនពរប្រជាពលរដ្ឋខ្មែរគ្រប់រូប ព្រះរាជគុណលួនសុវត្ថិដែលជាសកម្មជនសង្គមមួយអង្គមានថេរដីកាថាសាជួនពររបស់លោកហ៊ុនសែននេះគឺមិនបានផុសចេញពីបេះដូងនិងផ្ទុយពីទង្វើជាក់ស្ដែងដែលកើតចេញពីកាយវិចារចិត្ត គ្រាន់តែជួនពោដែលមើលប៉ុន្តែការអនុវត្តវាផ្ទុយស្រឡះអំពីអ្វីដែល ទីសារដ្ឋទីសាថារដ្ឋអាមេរិកគេមិនតែងផលិតផលឲ្យផ្សេងៗហើយគេសូមស្នើឲ្យយើងគោរពសិទ្ធិការងារគោរពសិទ្ធិមនុស្សគោរពច្បាប់ជាតិច្បាប់អន្តរជាតិឯជាដើម លោកសឹងសែនករុណាមានប្រសាសន៍ថាសារជូនពររបស់លោកហ៊ុនសែននេះគឺមិនខុសពីសារជូនពររបស់មេដឹកនាំប្រទេសផ្សេងៗនោះទេ តែយើងឃើញហើយថាក្នុងឆ្នាំកន្លងមកនេះបញ្ហាជាច្រើនបានកើតឡើងចំពោះទៅដល់អ្នកដែលធ្វើនៅកិច្ចការសង្គមអ្នកធ្វើការផ្នែកសាព័ត៌មានណាទាំងអ្នកនយោបាយជាដើមហ្នឹងហើយនិងសកម្មជនដីធ្លីអ្នកការពារបរិស្ថានដែលអ្នកសារព័ត៌មានបានធ្វើការផ្សព្វផ្សាយជាសាធារណៈដើម្បីឲ្យដឹងឮហើយយើងជឿជាក់ថាលោកក៏បានឮដល់ព័ត៌មាននេះដែរក៏ប៉ុន្តែបញ្ហាទាំងអស់នេះ យើងឃើញហើយមិនមានការដោះស្រាយដើម្បីឲ្យពួកគាត់ទទួលបានយុត្តិធម៌នោះទេ មន្ត្រីថ្នាក់ក្រោមភាគច្រើនបានជួនពរចៅវាយនីរបស់ពួកគេទទួលបានសេចក្តីសុខក្នុងឆ្នាំខាងមុខលោកសឹងសែនករណាមើលឃើញថាការជួនពររបស់មន្ត្រីថ្នាក់ក្រោមទៅដល់ថ្នាក់លើនេះគឺខ្វះភាពស្មោះត្រង់និងគ្រាន់តែជាការយកចិត្តយកថ្ឡាមប៉ុណ្ណោះលោកបន្ថែមថាមន្ត្រីគ្រប់ជាន់ថ្នាក់គួរតែបដិញ្ញាចិត្តបំពេញតួនាទីបម្រើប្រជាពលរដ្ឋឲ្យបានល្អប្រសើរនៅក្នុងឆ្នាំថ្មីនេះ ធ្វើតែយើងឃើញហើយមានតែខ្សែជួបពរដើម្បីឲ្យបង្ហាញថា សេចក្តីសុខនិងសេចក្តីប្រាថ្នាដែលប្រជាពលរដ្ឋចង់បាននោះគឺការពារទឹកដីឲ្យបានគង់វង្សបំបត្តិអំពើពុករលួយការពារព្រៃឈើផ្ដល់យុត្តិធម៌ជូនប្រជារាស្ត្រជាពិសេសអ្នករងគ្រោះដែលបាត់បង់ដីធ្លីផ្ទះសម្បែងស្រែចម្ការរងគ្រោះដោយអំពើអយុត្តិធម៌គ្រប់បែបយ៉ាងលើសពីនេះរដ្ឋាភិបាលត្រូវដោះស្រាយបញ្ហាគ្រប់វិស័យ ដោយជាបញ្ហាវិស័យកសិកម្មឧស្សាហកម្មព្រមទាំងដោះស្រាយបញ្ហានយោបាយនិងពង្រឹងការអនុវត្តច្បាប់ឲ្យបានត្រឹមត្រូវស្មើស្មើគ្នាអ្នកខ្លំមើលផ្នែកអភិវឌ្ឍសង្គមលោកបណ្ឌិតមាសនេះមានប្រសាសន៍ថាលោកទទួលស្គាល់ថាកម្ពុជាមានការអភិវឌ្ឍគួរសមដល់បច្ចុប្បន្ននេះប៉ុន្តែស្ថានភាពនយោបាយចុងក្រោយនេះនឹងនាំឲ្យកម្ពុជាវិលទៅក្រោយវិញហើយនឹងធ្វើឲ្យប៉ះពាល់ដល់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋក្រៅតែពីការជូនពរនេះលោកបណ្ឌិតមាសនេះចង់ឃើញលោកនាយករដ្ឋមន្ត្រីហ៊ុនសែន ធ្វើ ពលិកម្ម ជាក់ ស្ដែង សម្រាប់ វាសនា សង្គម ជាតិ រយៈ ពេល វែង ជា ជាង ធ្វើ ពលិកម្ម ដើម្បី អំណាច ផ្ទាល់ ខ្លួន និង គណៈ បក អំឡុងពេលដែលចំណាយលោកមានគ្រប់នីតិគ្រប់គ្រាន់និងអំណាចលោកមានគ្រប់ទាំងអស់ទាំងយើងចង់ឃើញលោកផ្លាយទៅជាវិរៈជនវេទមមមួយដែលនាំមកឲ្យទៅ មិនខុសគ្នាប៉ុន្មានឡើយព្រះរាជគុណលួនសុវត្ថិមានធរណិកាថាដើម្បីឲ្យប្រជាពលរដ្ឋមានក្តីសុខកាយសប្បាយចិត្តនោះគឺត្រូវឲ្យពលរដ្ឋទទួលបាននូវសិទ្ធិសេរីភាពនិងសុខដុមរមនាគ្រប់និន្នាការនយោបាយស្មើស្មើគ្នា សូមឲ្យនយោបាយឬក៏គ្រប់គ្រងកាត់នំប្រទេសហ្នឹងគឺសំឲ្យតែមានយុទ្ធធម៌សង្គមមានរបបប្រជាធិបតេយ្យសេរីពិតប្រាកដ អង្គការជាតិអន្តរជាតិស្ថានទូតនានាសហរដ្ឋអាមេរិកនិងសហគមន៍អឺរ៉ុបសុទ្ធតែមើលឃើញថារដ្ឋាភិបាលលោក ហ៊ុន សែន បានរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរ និងដឹកនាំប្រទេសឆ្ពោះទៅរកររបបផ្ដាច់ការ សហគមន៍អន្តរជាតិស្នើឲ្យរដ្ឋាភិបាលទទួលស្គាល់ការពិត ហើយដោះស្រាយជាបន្ទាន់បើពុំនោះទេ នឹងដាក់ទណ្ឌកម្មធ្ងន់ធ្ងរបន្ថែមទៀត ក្រុមអ្នកខ្លំមើលបញ្ហាសង្គមលើកឡើងថាឆ្នាំ 2018 នេះ ជាឆ្នាំមួយដែលមានការលំបាកច្រើនដែលត្រូវពុះពៀតតទៅមុខនិងត្រូវមានការប្រុងប្រយ័ត្នបំផុតព្រោះបញ្ហាស្មុគស្មាញជាច្រើនក្នុងឆ្នាំចាស់ឆ្នាំ 2017 នៅមិនទាន់ដោះស្រាយបាននៅឡើយពួកគេស្នើឲ្យមេដឹកនាំទាំងឡាយត្រូវគោរពនិងឲ្យតម្លៃទៅលើប្រជាពលរដ្ឋជាធំហើយត្រូវប្រើតួនាទីដ៏សំខាន់របស់ខ្លួនដើម្បីឲ្យប្រជាពលរដ្ឋទទួលបានសេចក្តីសុខចម្រើនរុងរឿងពិតប្រាកដ ជាចុងបញ្ចប់ខ្ញុំបាទសូមប្រសិទ្ធពរជ័យជូនលោកអ្នកនាងព្រមទាំងប្រជាជាតិខ្មែរទាំងមូលឲ្យទទួលបាននូវសុខសន្តិភាពនិងសុភមង្គលពិតប្រាកដក្នុងឆ្នាំ 2018 នេះ និង ឆ្នាំ ខាងមុខ ទៀត ខ្ញុំ បាទ វ៉ែន សុមេត អាស៊ីសេរីពី រដ្ឋធានី Washington លោក អ្នកនាង ទើបតែ បាន ស្ដាប់ ព័ត៌មាន ប្រចាំ ថ្ងៃ របស់ អាស៊ី សេរី ដែល រៀបចំ ដោយ ខ្ញុំ បាទ ជា ចំណាន សូម អញ្ជើញ លោក អ្នក នាង រង ចាំ ស្ដាប់ សេចក្តី រាយការណ៍ ផ្សេងៗ ទៀត នៃ កម្មវិធី ផ្សាយ របស់ យើង នា ពេល បន្តិច ទៀត នេះ លោកនាងកញ្ញានិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ពិស្ដារផ្ដោតអំពីសាច់ញាតិបកប្រឆាំងដែលកំពុងជាប់ឃុំគ្មានសង្ឃឹមទទួលបានពន្លឺយុត្តិធម៌ក្នុងឱកាសឆ្នាំថ្មីឆ្នាំ 2018 នៅចុងកម្មវិធីគឺជាព័ត៌មានបញ្ចប់ សូមអញ្ជើញលោកនាង ស្ដាប់ ការ ផ្សាយរបស់យើងខ្ញុំជាបន្តទៀតដោយមេត្រី បាទលោកអ្នកនាងទីមេត្រីសកម្មជនគណៈបកប្រឆាំងជាង បើទោះជាថ្ងៃចូលឆ្នាំសកលឆ្នាំ 2018 មិនមែនជាពិធីបុណ្យប្រពៃណីខ្មែរក៏ដោយចុះថ្ងៃនេះក៏ជាថ្ងៃដែលពលរដ្ឋខ្មែរបានជួបសម្រាកពីការងាររបស់ពួកគេដើម្បីជួបជុំក្រុមគ្រួសារក៏ប៉ុន្តែសម្រាប់ក្រុមគ្រួសារគណៈបកប្រឆាំងវិញដែលមានសាច់ញាតិកំពុងជាប់ឃុំនៅពន្ធនាគារ លោកជីសុខលគឺជាចៅសង្កាត់រងសង្កាត់អូរិស័យទី 1 លោកជីសុខលគឺជាឪពុករបស់លោកអានបឋមសកម្មជនគណៈបកសង្គ្រោះជាតិដែលត្រូវបានតុលាការកាត់ទោសឲ្យជាប់ពន្ធនាគាររយៈពេល 7 ឆ្នាំកាលពីខែកក្កដាឆ្នាំ 2015 កន្លងទៅ លោកជីសកលនិយាយថាទោះជាបាត់បង់តំណែងនិងកូនត្រូវជាប់ឃុំក្នុងពន្ធនាគារយ៉ាងណាក៏ដោយ លោកជីសកលយល់ថាការចាប់កូនប្រុសរបស់លោកដាក់ឃុំក្នុងពន្ធនាគារនោះគឺជាការទម្លាក់កំហុសទាំងគ្មានភ័ស្តុតាងនិងសាកសីច្បាស់លាស់តែជាធរនឹងនៅមាននៅពេលណាពីមុនមកដល់ឥឡូវមិនដែលមានយន្តផុសសំសម្រាប់ជនរងគ្រោះសម្រាប់អ្នកធ្វើនយោបាយអ្នកបម្រើនយោបាយជាប្រើគំនិតប្រើមនសិការរបស់ខ្លួនដើម្បីដោះស្រាយ បញ្ហា សង្គម ដែល ជា មាន ទោសទៅវិញ អានេះ ជា បញ្ហា មួយ ដែល យើង គួរ យក មក គិត ពិចារណា ដែរ ចង់ ឲ្យ រដ្ឋាភិបាល នឹង គិត ពី បញ្ហា សារ ឡើង វិញ លោក ជី សុខល មាន កូន ចំនួន 7 នាក់ ហើយ លោក អាន បឋម ដែល ជា សកម្មជន គណៈ បក សង្គ្រោះ ជាតិ គឺជា កូន ប្រុស ច្បង របស់ លោក សកម្មជន គណៈ បក សង្គ្រោះ ជាតិ លោក អាន បឋម ត្រូវ បាន តុលាការ ក្រុង ភ្នំ ពេញ កាត់ ទោស ជាប់ ពន្ធនាគារ រយៈ ពេល 7 ឆ្នាំ កាល ពី ថ្ងៃ ទី 21 ខែ កក្កដា ឆ្នាំ 2015 កន្លង ទៅ ពីបទ ចូលរួមចលនាកុបកម្ម ដែល បាន ប្រព្រឹត្ត នៅ ទី លាន ប្រជាធិបតេយ្យ កាល ពី ថ្ងៃ ទី 15 ខែ កក្កដា ឆ្នាំ 2014 ស្រប ពេល ដែល វិវាទ នយោបាយ រវាង គណៈ បក ប្រជាជន កម្ពុជា និង គណៈ បក សង្គ្រោះ ជាតិ កាន់ តែ ឡើង កម្ដៅ ខ្លាំងឡើង រហូត ដល់ គណៈ បក ប្រជាជន កម្ពុជា សម្រាប់ រំលាយ គណៈ បក ប្រឆាំង នៅ មុន ការបោះ ឆ្នោត ជាតិ ឆ្នាំ 2018 នេះ យ៉ាង ហោចណាស់ សកម្មជន និង មន្ត្រី គណៈ បក សង្គ្រោះ ជាតិ ជាង 20 រូប បាន ជាប់ ឃុំ នៅ ពន្ធនាគារ ដែល អ្នក ទាំង នោះ គឺជា សកម្មជន សមាជិក ក្រុម ប្រឹក្សា ឃុំ សង្កាត់ សមាជិក ក្រុម ប្រឹក្សា ខេត្ត ក្រុង និង ស្រុក សមាជិក រដ្ឋសភា ហើយ នៅ ចុង ក្រោយ រដ្ឋាភិបាល លោក ហ៊ុន សែន ចាប់ ខ្លួន ប្រធាន គណៈ បក សង្គ្រោះ ជាតិ គឺ លោក កឹម សុខា តែ ម្ដង ពួក គេ ទទួល រង នៅ បទ ចោទ ថា ក្បត់ ជាតិ និង ចូល រួម ដឹក នាំ ចលនា កុបកម្ម ញុះញង់ នាំ ឲ្យ មាន ការ រើសអើង និង បទ ល្មើស ទាក់ ទង នឹង បញ្ហា ព្រំ ដែន កម្ពុជា វៀតណាម ជា ដើម ដែល ពួក គេ មួយ ចំនួន ត្រូវ ប្រឈម ជាប់ ពន្ធនាគារ រហូត ដល់ ទៅ 20 ឆ្នាំ អង្គុយ នៅ ក្នុង ផ្ទះ ឈើ ដំបូល ប្រក់ សង្កសី អ្នក ស្រី លេង កល្យាន ជា ភរិយា របស់ លោក ខិន ចម្រឿន សកម្មជន គណៈ បក សង្គ្រោះ ជាតិ អ្នក ស្រី ត្អូញត្អែរ ពី ការ លំបាក ពេល គ្មាន ស្វាមី ថា អ្នក ស្រី គ្មាន ពេល ចេញ រក ប្រាក់ ចំណូល នោះ ទេ ព្រោះ ត្រូវ មើល ថែទាំ កូន ពិការ នៅ ផ្ទះ ទោះជា គ្មាន សង្ឃឹម ថា ស្វាមី បាន នៅ ក្រៅ ឃុំ ក៏ ដោយ អ្នក ស្រី តែង តែ បន់ ស្រន់ ទេវតា សូម ឲ្យ ស្វាមី អ្នក ស្រី រួច ផុត ពី ការ ចោទ ប្រកាន់ នេះ មាន ការ អយុត្តិធម៌ បង ព្រោះ អី គាត់ គ្មាន ធ្វើ អី ខុស ចោទ គាត់ ចាប់ គាត់ ចឹង វាង បង ព្រោះ អី ណា មួយ ខ្វះ ខាត ឲ្យ កូន ធ្វើ ការ បើ ដោះ គោ កូន ហ៊ាន ចំណូល ចាយ ធ្វើ ការ ពេញ ដោះ គោ កូន ធ្វើ ការ លុយ បង ហ៊ាន បង លុយ ហ៊ាន រាល់ ខែ ស្វាមី របស់ អ្នក ស្រី លេង កល្យាន គឺ លោក ខិន ចម្រឿន ដែល ជា សកម្មជន គណៈ បក សង្គ្រោះ ជាតិ ត្រូវ បាន តុលាការ ក្រុង ភ្នំ ពេញ កាត់ ទោស ឲ្យ ជាប់ ពន្ធនាគារ រយៈ ពេល 20 ឆ្នាំ កាល ពី ថ្ងៃ ទី 21 ខែ កក្កដា ឆ្នាំ 2015 កន្លង ទៅ ពី បទ ចូល រួម និង ដឹក នាំ ចលនា កុបកម្ម ដែល បាន ប្រព្រឹត្ត ទៅ នៅ ទី លាន ប្រជាធិបតេយ្យ កាល ពី ថ្ងៃ ទី 15 ខែ កក្កដា ឆ្នាំ 2014 ឋានៈចំនួននយោបាយនៅកម្ពុជាមិនអាចរកទីបញ្ចប់បានដូចនេះកូនស្រីច្បងរបស់លោកកឹមសុខាគឺកញ្ញាកឹមមនោវិជ្ជាបានចេញទៅក្រៅប្រទេសដើម្បីស្វាយរកអន្តរាគមន៍ពីសំណាក់សហគមន៍អន្តរជាតិស្នើឲ្យមានការដោះលែងលោកកឹមសុខានិងទាមទារឲ្យកគណៈបកសង្គ្រោះជាតិអាចចូលរួមប្រកួតប្រជែងនៅក្នុងការបោះឆ្នោតជាតិឆ្នាំ 2018 នេះ នៅក្នុងវេទិកានៃស្ថានបេសកកម្មអចិន្ត្រៃយ៍សហរដ្ឋអាមេរិកប្រចាំនៅអង្គការសហប្រជាជាតិ ក្នុងបរិយាកាស ញូវយ៉ក កាល ពី ថ្ងៃ ទី 19 ខែ ធ្នូ ឆ្នាំ 2017 កន្លង ទៅ នេះ ដែល និយាយ ពី ការ ធ្លាក់ ចុះ នៃ លទ្ធិ ប្រជាធិបតេយ្យ នៅ កម្ពុជា កញ្ញា កឹមមនោវិជ្ជា ស្នើ ទៅ ក្នុង វេទិកា នេះ ចំនួន 3 ចំណុច ធំៗ គឺ ទី 1 កញ្ញា ស្នើ សុំ ឲ្យ ប្រទេស ជា សមាជិក នៃ អង្គការ សហប្រជាជាតិ ទាំង អស់ លើក យក បញ្ហា របស់ កម្ពុជា ធ្វើ ជា របៀប វរៈ នៅ ក្នុង មហា សន្និបាត របស់ អង្គការ សហប្រជាជាតិ ទី 2 កញ្ញា ស្នើ ទៅ អង្គការ សហប្រជាជាតិ ឲ្យ បញ្ជូន ប្រតិភូ ចុះ ទៅ កម្ពុជា ដើម្បី ស្វែងយល់ ពី ស្ថានភាព ពិត របស់ កម្ពុជា ហើយ ទី 3 កញ្ញា ស្នើ ទៅ អង្គការ សហប្រជាជាតិ ឲ្យ ត្រួត ពិនិត្យ មើល ឡើង វិញ នៅ អាសនៈ របស់ កម្ពុជា នៅ អង្គការ សហប្រជាជាតិ ថា តើ គួរ រក្សា ទុក អាសនៈ នេះ ឲ្យ លោក ហ៊ុន សែន គ្រប់ គ្រង ដដែល ឬ ទុក ចោល ឲ្យ នៅ ទំនេរ កញ្ញា កឹមមនោវិជ្ជា ជឿជាក់ ថា សហគមន៍ អន្តរជាតិ នឹង យក សំណើ របស់ កញ្ញា មក ពិចារណា កញ្ញា បន្ត ទៀត ថា គណៈ បក សង្គ្រោះជាតិ នឹង បន្ត ជំរុញ ទៅ ក្រម ប្រទេស ដែល មាន ឥទ្ធិពល ឲ្យ ជួយ លើក ស្ទួយ លទ្ធិ ប្រជាធិបតេយ្យ នៅ ក្នុង ប្រទេស កម្ពុជា ឡើង វិញ She got right up, then get from prior back on Friday, but in Kanapa some crutiny, and up in Kanapa Pichun Campuchia looks shocking. Bandit jumps some now, Krunkai prior up Tomnon, Nambai Dato, nothing like that, and Yaman Lopi Campuchia and Lucha on Trachit. Never pin your by Luband Laumon Hai Yolta, took with the near back from San Yed Montrai Kanapa Chang, Munban for our net the Chapchong Puke, to Tun Chet Nulawi. លោកបណ្ឌិតព្រួយបារម្ភថាបើគ្មានការចរចាណាមួយកើតឡើងនោះទេអ្នកដែលរងគ្រោះពិតប្រាកដនឹងត្រូវទទួលបន្ទុកជាផ្នែកមួយចំនួននៃការរងគ្រោះនេះដោយសារតែរដ្ឋាភិបាលកម្ពុជាមិនបានធ្វើឲ្យអ្នកដែលរងគ្រោះពិតប្រាកដទទួលបន្ទុកជាផ្នែកមួយចំនួននៃការរងគ្រោះនេះ នៅពេលដែលរដ្ឋាភិបាលរបស់លោកហ៊ុន សែន កំពុងធ្វើទុកបុកម្នេញមកលើគណៈបកប្រឆាំងសង្គមស៊ីវិលនិងសារព័ត៌មានឯករាជ្យ រដ្ឋាភិបាលរបស់លោកហ៊ុនសែន ដែលកំពុងជាប់ជំពាក់បំណុលបរទេសរាប់ពាន់លានដុល្លារនោះ ត្រូវសភាអឺរ៉ុប សម្រេចផ្អាកជំនួយទាំងអស់ ក្នុងក្របខ័ណ្ឌនៃកិច្ចសន្យាសហប្រតិបត្តិការរវាងសហភាពអឺរ៉ុប និងកម្ពុជា ដោយបិទទីផ្សារ មិនឲ្យនាំទំនិញចេញពីកម្ពុជា ចូលមកដាក់លក់នៅក្នុងប្រទេសទាំង 27 នៃសហភាពអឺរ៉ុប សេចក្តីសម្រេចគបអាការផ្ដាល់ទិដ្ឋាការឬវីសាចេញចូលសហភាពអឺរ៉ុបចំពោះថ្នាក់ដឹកនាំផ្ដាច់ការនៃប្រទេសកម្ពុជាព្រមទាំងក្រុមគ្រួសារនិងបកពួករបស់ពួកគេ ក៏ប៉ុន្តែលោកហ៊ុនសែនមិនទាន់បានបង្ហាញពីការព្រួយបារម្ភលើការប្រមានទាំងនេះទេព្រោះលោកថាអ្នកដែលទទួលរងពីផលប៉ះពាល់នៅទណ្ឌកម្មទាំងនេះគឺមិនមែនជារូបលោកនោះឡើយលោកហ៊ុនសែនបានសរសេរសារជូនពរឆ្នាំថ្មី ឆ្នាំ 2018 នៅលើទំព័របណ្ដាញទំនាក់ទំនងសង្គម Facebook របស់លោកជូនពរដល់ពលរដ្ឋខ្មែរទូទាំងប្រទេសឲ្យជួបតែនឹងសេចក្តីសុខក្នុងក្រុមគ្រួសារ រកទទួលទានមានបាននិងមានលាភសំណាងគ្រប់ៗគ្នាព្រមទាំងទទួលបាននៅពុទ្ធពរទាំង 5 ប្រការក៏ប៉ុន្តែសម្រាប់លោកជីសុខលឪពុករបស់សកម្មជនគណៈបក្សសង្គ្រោះជាតិដែលមានកូនប្រុសកំពុងជាប់ពន្ធនាគារវិញ លោកគ្មានសង្ឃឹមថាកូនប្រុសរបស់លោកនឹងទទួលបាននៅពលិយយុត្តិធម៌នេះឡើយលោកប្រាប់តែអ្នកចោទប្រកាន់កូនប្រុសរបស់លោកថាគួរបោះបង់ចោលនៅគំនិតអាត្មានិយម ក្នុងវិស័យនគរបាលអាស៊ីភាគអាគ្នេយ៍យ៉ាងហ្នឹងសូម្បីធ្វើដូចគ្នា បាទជាបន្តទៅទៀតនេះខ្ញុំបាទជាចំណានសូមជូនព័ត៌មានបញ្ចប់ ក្នុងរយៈពេល 1 ឆ្នាំ ឆ្នាំ 2017 កន្លងទៅនេះ ព្រឹត្តិការណ៍នយោបាយជាច្រើន បានកើតឡើងក្នុងប្រទេសកម្ពុជា ជាពិសេសក្នុងត្រីមាសទី 4 ដែលអង្រួនដួងចិត្តពលរដ្ឋខ្មែរនៅគ្រប់ទិសទី និងពិភពលោកភ្ញាក់ផ្អើលសង្រឹបស្មានមន្ត្រី ដោយដំកល់ផលប្រយោជន៍ជាតិធំនៅត្រូវមានព្រំវិហារធម៌ក្នុងការផ្សះផ្សាជាតិជាវិងនៅការយកខ្មែរ លោកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរយៈពេល វិទ្យុអេស៊ីសរ៉ៃផ្សាយតាមរយៈរលកធាតុអាកាសខ្លីឬ shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង 5 កន្លះ ដល់ម៉ោង 6 កន្លះ ម៉ោង នៅ កម្ពុជា លោកអ្នកនាងអាចស្ដាប់វិទ្យុអេស៊ីសរ៉ៃតាមរយៈរលកធាតុអាកាសខ្លី 11850 kHz ស្មើនឹងកម្ពស់ 25 ម៉ែត្រ និង 15275 kHz ស្មើនឹងកម្ពស់ 20 ម៉ែត្រ ពេលយប់ចាប់ពីម៉ោង 7 កន្លះ ដល់ម៉ោង 8 កន្លះ តាមរយៈរលកធាតុអាកាសខ្លី 9325 kHz ស្មើនឹងកម្ពស់ 32 ម៉ែត្រ និង 11750 kHz ស្មើនឹងកម្ពស់ 26 ម៉ែត្រ លោកអ្នកនាងក៏អាចស្ដាប់ការផ្សាយផ្ទាល់របស់វិទ្យុអេស៊ីសេរីតាមប្រព័ន្ធអ៊ីនធឺណិត ហើយចូលទៅកាន់គេហទំព័រ www.rfa.org/kmae ក្រៅពីនេះលោកអ្នកនាងក៏អាចអាននិងទស្សនាព័ត៌មានវិទ្យុអេស៊ីសេរីលើទូរស័ព្ទដៃរបស់លោកអ្នកផ្ទាល់ លោកអ្នកនាងចូលទៅកាន់បណ្ដាញសង្គម Facebook ដែលមានអាសយដ្ឋាន www.facebook.com/RFA Cambodia និង YouTube www.youtube.com/RFA Khmer Video សូមលោកអ្នកនាងចុច like និងចុច Subscribe ដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលា